មក Hello សួស្តីមេមេឥឡូវខ្ញុំដូរកន្លែងហើយខ្ញុំតាមរោត្រីឡាប់យ៉ាបងប្អូនមកកន្លែងនេះខ្ញុំដូរតាមដូរដែរបងប្អូនតែមានអីត្រីតុកកែចូលបងប្អូនត្រីតុកកែចូលឲ្យតែមានត្រីតុកកែចូលទៅត្រីឡាប់យ៉ាក៏អត់មានឈានចូលដែរបងប្អូនទេ What? ត្រីកាប់ដំបងបងប្អូនទាញតឹងដៃលើកមកអស់រំបាត់ត្រីតុកកែត្រីតុកកែនេះឲ្យតែមានហើយមិនបាច់ទៅស្ទូចទៀតទេបងប្អូនអើយដូរកន្លែងហើយទៅដោយសារអីមានត្រីតុកកែនៅហ្នឹងត្រីហ៊ានចូលមកទេបងប្អូនព្រោះបកត្រីហ្នឹងវាស៊ីពងត្រីត្រីតុកកែនេះធំដែរបងប្អូនចូលប្រពន្ធកជើងដែរបងប្អូនអើយចូលចិត្តកន្លះគីឡូ1គីឡូហ្នឹងឡើងប៉ុណ្ណាណីស្បែកវាក្រាស់ណាស់បងត្រីតុកកែនេះនេះបងប្អូននេះខ្មៅនេះធំនេះនេះ បងប្អូនត្រីតកែ ឥឡូវខ្ញុំដូរកន្លែងហើយព្រោះកន្លែងនេះវាមានត្រីតុកកែបងប្អូនខ្ញុំរកកន្លែងមួយទៀតកន្លែងបន្លាយតែមួយទេបងប្អូនតែខ្ញុំត្រង់ទៅមុខប្រហែលជា30ម៉ែត្រ20ម៉ែត្រឥឡូវដូរហើយមកកន្លែងថ្មីនេះឥឡូវបានដូរកន្លែងហើយបងប្អូនឥឡូវម៉ោងដូចជាម៉ោង5កន្លះ76បងប្អូនត្រីឡាប់យ៉ាស៊ីល្ងាចបងប្អូនថ្ងៃស៊ីល្ងាចនេះបងចូលមួយខ្សែនេះឯងបងប្អូននេះចូលមួយខ្សែនេះស៊ីល្ងាចបងប្អូនម៉ោង5កន្លះហ្នឹងបងប្អូនគាត់ពុបខ្ញុំស្មានតែត្រីកាបទៅបងប្អូនក៏ពិតធ្វើទៅចាប់ពោះពីកន្លះបងប្អូនចាប់ពោះភាសាចាប់វត្តអត់សូវកន្លងមកទេបងប្អូនខ្ញុំស្មានតែត្រីកាបមិនខំប្រឡែងខ្សែលើកមកមានអីបងប្អូនត្រីត្រីឡាប់យ៉ាត្រីឡាប់យ៉ាធំដែរបងប្អូនប៉ុន្តែបានដៃដែរបងប្អូនចូលចិត្ត1គីឡូដែរប្រហែលជា8ខាំដល់1គីឡូបងប្អូនត្រាខ្ញុំមានដាប់ដុះវាចាប់ពោះបងប្អូនអើយវាចាប់ពោះត្រីឡាប់យ៉ាឲ្យទៅចាប់ពោះទីនៅកន្លងហើយបងប្អូនវាស្មានត្រីកាបទៅមុនបងប្អូននេះរោត្រីឃើញហើយរោឡាប់យ៉ាឃើញបងប្អូននេះឡាប់យ៉ារោឃើញហើយរោដូចបងបងប្អូនអើយត្រីនេះមេចៃជោគជ័យបងប្អូនធំណាបើមកកន្លែងនេះទៀតបងប្អូនដាក់ទៅស៊ីដល់បងប្អូនលឿនណាត្រីឡាប់យ៉ានេះស៊ីល្ងាចបងប្អូនវាចូលល្ងាចខ្ញុំតាមរោយូរហើយនេះបងប្អូនដាក់ទៅមានស្អីមួយខ្សែនេះតឹងដៃដូចគ្នាបងប្អូនត្រីចូលមកកន្លះគីឡូដែរបងកន្លះគីឡូកន្លះគីឡូប្រហែលជាកន្លះគីឡូដែរបងប្អូនចូលខ្ញុំស្មានត្រីកាប់ដែរទៀតបងនេះទីងតឹងក៏បាត់ជាពោះបងប្អូននេះជាពោះមួយទៀតហើយត្រីថ្ងៃនេះវាអសូវស៊ីចំណីបងប្អូនវារៀងបិចបិចខ្ញុំគាត់ទៅជប់តពោះត្រីវាស្គីបិចពេកបងប្អូនហើយគាត់ទៅវាជប់តពោះបងប្អូនកន្លែងនេះចូលច្រើនណាបងប្អូនចូលច្រើនណាតែទូរស័ព្ទយើងអស់ថ្មបានឡាយជូនចែកជូនបងប្អូនកន្លែងមើលកន្លែងនេះវត្តល្អតែត្រីឡាប់យ៉ាស៊ីល្អវាស៊ីតែបិចបិចមើលធំដែរតែស៊ីតែបិចបិចវត្តជប់តពោះកន្លែងបានច្រើនណាបងប្អូនមកកន្លែងនេះតែអត់បានឡាយឲ្យបងប្អូនមើលទូរស័ព្ទអស់ថ្មលើនេះឡាយតាំងពីថ្ងៃវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនអើយជួយ follow ម្នាក់មួយផងអរគុណច្រើននេះរោឃើញហើយត្រីឡាប់យ៉ាអរគុណ។